ក្រុមហ៊ុនដែលបានឧបត្ថម្ភកម្មវិធីនេះផងដែរហើយក៏សូមអរគុណដល់ក្រុមហ៊ុនវណ្ណេសវណ្ណភូមិគម្រោងដីឡូលំនៅឋានដែលស្ថិតនៅក្នុងខណ្ឌកំពូលរាជធានីភ្នំពេញផ្លូវជាតិលេខ4ទល់មុខសាបៃចានតាមបណ្ដោយផ្លូវក្រវ៉ាត់ក្រុងលបឿនលឿនលេខ42ដែលជាតំបន់មានសក្តានុពលខ្ពស់ មានទឹកមានភ្លើងមានប្រព័ន្ធលូបាទគ្រប់គ្រាន់ទទួលបានប្លង់រឹង 100% បាទដែលមានលោកយុទ្ធរាជានីជាម្ចាស់គម្រោងធំតែម្ដងលោកធូរថា